ខ្លួនឯងតាមកមើលឲ្យសັບជ្រុងជ្រោយសិនមកកុំមករបៀបមុនពេលបញ្ញុះបញ្ញងឲ្យគេមានបញ្ហាអត់បានសូត្រច្បាប់អត់បានដឹងថាច្បាប់បញ្ញុះឲ្យមានការផ្ដួលរំលំរដ្ឋាភិបាលហ្នឹងមានករណីហិង្សាហ្នឹងអត់ដឹងថាច្បាប់ហ្នឹងមានទោសប្រហារសំទោសមានតាំងពីទោសប្រហារជីវិតបើសិនជាប្រទេសដែលមានទោសប្រហារជីវិតមានតាំងពីទោសជាប់ពន្ធនាគាររយៈពេលយូរឬរយៈពេលខ្លីទៅតាមការខូចខាតដល់ពេលដឹងបានចាប់ផ្ដើមលែងចោទរដ្ឋាភិបាលរឿងផ្ដាច់ការឥឡូវមកចោទរឿងពាក់ព័ន្ធជាមួយនឹងការធ្វើប៉ះស្ព័រការ៉េនេះទៀតតិចសួរពុកម៉ែបងប្អូនសាសនាសិស្សយើងទាំងអស់ដែលរស់នៅនិងធ្វើការនិងសិក្សានៅសាធារណរដ្ឋកូរ៉េនាងខ្ញុំជ្រុងបទុមរាំងសីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េថ្ងៃនេះនាងខ្ញុំសូមធ្វើការបកស្រាយតាក់ទងនឹងសំណើនិងសំណូមពររបស់បងប្អូនប្រជាពលរដ្ឋយើងជាមួយនឹងកិច្ចការងារធ្វើការស្នើសុំលិខិតឆ្លងដែនធម្មតានៅសាធារណរដ្ឋកូរ៉េនេះជាស្ដែងណាស់យុទ្ធនាការនេះគឺជាយុទ្ធនាការចេញពីបេះដូងដែលសារសម្ដេចមហាប្រវត្តិបតីបានឃើញពីការលំបាករបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅធ្វើការនៅសាធារណរដ្ឋកូរ៉េនេះដែលបានដាក់ស្នើសុំទៅសម្ដេចទទូចទៅសម្ដេចថាការធ្វើការស្នើសុំលិខិតឆ្លងដែនបើសិនយើងត្រូវទៅធ្វើនៅកម្ពុជាគឺត្រូវចំណាយពេលអស់ច្រើនហើយនឹងចំណាយថវិកាអស់ច្រើនដូច្នេះហើយបងប្អូនប្រជាពលរដ្ឋរបស់យើងក៏បានស្នើសុំទៅសម្ដេចដើម្បីឲ្យមានយុទ្ធនាការមួយគឺអាចមកស្នើសុំនៅស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េនេះដើម្បីដាក់ពាក្យស្នើសុំធ្វើលិខិតឆ្លងដែនធម្មតាចា៎ដោយសារយោងទៅលើសំណើនិងសំណូមពរដែលលើសលប់របស់ប្រជាពលរដ្ឋហើយក៏ដូចជាការយកចិត្តទុកដាក់របស់សម្ដេចមហាប្រវត្តិបតីផ្ទាល់លោកក៏បានអនុញ្ញាតឲ្យស្ថានឯកអគ្គរដ្ឋទូតកម្ពុជានិងក្រសួងមហាផ្ទៃធ្វើការរៀបចំនីតិវិធីនិងរៀបចំបែបបទក្នុងការអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅនិងធ្វើការសិក្សានៅសាធារណរដ្ឋកូរ៉េនេះអាចដាក់ពាក្យស្នើសុំដោយផ្ទាល់នៅស្ថានទូតយើងចាដើម្បីធ្វើលិខិតឆ្លងដែនធម្មតាអញ្ចឹងហើយយោងតាមសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃដែលចេញនៅថ្ងៃទី5ខែមករាឆ្នាំ2024ស្ថានឯកអគ្គរដ្ឋទូតរបស់យើងក៏បានចាប់ផ្ដើមយុទ្ធនាការធ្វើការពន្យាធ្វើការដាក់ទទួលពាក្យស្នើសុំធ្វើលិខិតឆ្លងដែនច្បាប់ថ្មីនេះជូនដល់ប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅសាធារណរដ្ឋកូរ៉េនេះចាប់ពីថ្ងៃទី10ខែមករារហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2024ហើយយើងក៏បានចុះផ្សព្វផ្សាយនៅក្នុងពេករបស់ស្ថានឯកអគ្គរដ្ឋទូតរបស់យើងដែរនៅថ្ងៃទី9ខែមករាឆ្នាំ2024ចា៎ហើយជាមួយនេះគ្នានោះដែរយើងក៏បានផ្សព្វផ្សាយពីនីតិវិធីនិងរបៀបរបបនៃការដាក់ពាក្យស្នើសុំចា៎ដល់បងប្អូនយើងដែរហើយយើងឃើញថាសន្ទុះនៃការមកដាក់ពាក្យស្នើសុំរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងក្នុងដំណាក់កាលទី1គឺមានភាពកកកប៉ុន្តែសារតម្រូវការចាំបាច់យើងពិនិត្យឃើញថានៅមានបងប្អូនជាច្រើនទៀតដែលនៅមិនទាន់មានឱកាសបានមកដាក់ពាក្យស្នើសុំនៅស្ថានទូតរបស់យើងដូច្នេះហើយនៅក្នុងពេលដំណងដែរសម្ដេចមហាប្រវត្តិបតីលោកបានមកទស្សនកិច្ចជាផ្លូវការនៅសាធារណរដ្ឋកូរ៉េនេះពីថ្ងៃទី15រហូតដល់ថ្ងៃទី18ខែឧសភាណាសម្ដេចក៏បានប្រកាសជាឡារិកថាសម្ដេចនឹងអនុញ្ញាតបន្តឲ្យបន្តការទទួលពាក្យស្នើសុំធ្វើលិខិតឆ្លងដែនច្បាប់ថ្មីនេះចំនួន3ខែបន្តទៀតគឺគិតទៅពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី25ខែសីហាឆ្នាំ2024ហើយក្នុងពេលនោះដែរស្ថានឯកអគ្គរដ្ឋទូតកម្ពុជាយើងក៏បានចេញផ្សព្វផ្សាយនៅតាមเพจរបស់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េនេះដែលចុះនៅថ្ងៃទី20ខែឧសភាបានផ្សព្វផ្សាយថានីតិវិធីនៅវគ្គ2នេះគឺយើងនឹងធ្វើការទទួលពាក្យស្នើសុំរបស់បងប្អូនប្រជាពលរដ្ឋយើងចាប់ពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី25ខែសីហាចា៎មកដល់ពេលនេះគឺយើងបានទទួលពាក្យស្នើសុំចំនួន4365ពាក្យហើយចា៎ហើយយើងក៏បានផ្ដល់លិខិតឆ្លងដែនជូនប្រជាពលរដ្ឋយើងជាបន្តបន្តដែរផងដែរចាឆ្លៀតក្នុងឱកាសពេលនេះនាងខ្ញុំក៏សូមបញ្ជាក់ផងដែរថាមុននឹងយើងចាប់ដើមនីតិវិធីគឺយើងបានវាតម្លៃរួចជាស្រេចនៅប៉ាន់ប្រមាណនៃចំនួនប្រជាពលរដ្ឋខ្មែរនៅសាធារណរដ្ឋកូរ៉េនេះដែលតម្រូវការលិខិតឆ្លងដែនថ្មីនេះដែលធ្វើនៅសាធារណរដ្ឋកូរ៉េនេះរួចជាស្រេចមិនហើយ
ើយយុទ្ធនាការរបស់យើងទាំងវគ្គ1ទាំងវគ្គ2គឺយើងធ្វើការដំណើរការបូកសរុបនឹងវិតម្លៃរាល់ដំណាក់កាលនីមួយៗគឺយើងបូកសរុបនឹងវិតម្លៃជូនសម្ដេចមហាបុរសបតីដើម្បីយើងពិនិត្យឃើញថាតើបងប្អូនបានមកឆ្លើយតបតាមរយៈការមកដាក់ពាក្យនឹងបានគ្រប់គ្រាន់នឹងចំនួនដែលយើងបានប្រមាណហើយទៅនៅអញ្ចឹងហើយមកដល់ពេលនេះសាមញ្ញខ្ញុំបានគ្រប់រាយការណ៍ជូនសម្ដេចមហាបុរសបតីថាមកដល់ពេលនេះគឺយើងនៅពិនិត្យមើលនៅពិនិត្យឃើញថានៅមានបងប្អូនមួយចំនួននៅមិនទាន់បានមកដាក់ពាក្យចាអញ្ចឹងហើយនៅកង្វះខាតគឺត្រូវការមាននីតិវិធីអាចវគ្គ3ដើម្បីឆ្លើយតបនឹងតម្រូវការរបស់បងប្អូនហើយក្នុងនេះនេះដែរខ្ញុំក៏សូមចែករំលែកនៅដំណឹងដ៏ល្អជូនដល់បងប្អូនប្រជាពលរដ្ឋដែរថាយោងតាមរបាយការណ៍ញៀមសមនេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាយើងបានអនុញ្ញាតជាកោការគឺឲ្យស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េនិងមន្ត្រីក្រសួងមហាផ្ទៃបន្តធ្វើនីតិវិធីទទួលពាក្យស្នើសុំវគ្គ3ជូនដល់ប្រជាពលរដ្ឋខ្មែរយើងនៅសាធារណរដ្ឋកូរ៉េនេះបន្តថែមទៀតចា៎វគ្គ3នេះនឹងចាប់ផ្ដើមនៅថ្ងៃទី4ខែកញ្ញារហូតដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2024ចា៎យ៉ាងហើយសូមញញខ្ញុំសូមអពាវនាវឲ្យបងប្អូនមេត្តារស់រានមកដាក់ពាក្យស្នើសុំលិខិតឆ្លងដែនចា៎ធម្មតាឆាប់ពេលនេះឲ្យបានគ្រប់គ្រប់គ្នាចាដើម្បីឆ្លើយតបនឹងរាយការណ៍របស់បងប្អូនចានេះជាដំណឹងដ៏ល្អមួយជូនដល់បងប្អូនជាកាដូដ៏ល្អពីសម្ដេចមហាបវរធិបតីដែលជានាយករដ្ឋមន្ត្រីរបស់យើងតែតែងតែខ្វាយខ្វល់ពីសុខទុក្ខនិងផលប្រយោជន៍របស់បងប្អូនហើយក៏កង្វល់ពីដំណើរការនិងការផ្សារសំរបស់បងប្អូនដែរចាអញ្ចឹងហើយសូមគុំភ្លេចរស់រាន់មកទាំងអស់គ្នាណាមកដាក់ពាក្យដើម្បីស្នើសុំលិខិតឆ្លងដែនច្បាប់ថ្មីនេះចានៅស្ថានឯកអគ្គរដ្ឋទូតកម្ពុជារបស់យើងចាជាមួយនឹងដំណឹងដ៏ល្អនេះដែរនឹងខ្ញុំក៏ឆ្លៀតក្នុងឱកាសនេះចែករំលែកបន្តិចដែរជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងដែលត្រៀមមកដាក់ពាក្យស្នើសុំពីពួកឯងខ្ញុំតែងទទួលបានសំណួរជាច្រើនពីស្នើសួរពីនីតិវិធីនៃការដាក់ពាក្យស្នើសុំចាតើតើត្រូវការឯកសារឯកលក្ខណ៍ហើយតើត្រូវការថវិកាចំណាយថវិកាប្រមាណហើយត្រូវការរយៈពេលប្រមាណចាខ្ញុំសូមបកស្រាយម្ដងទៀតតែលើអ្វីដែលយើងបានផ្សព្វផ្សាយតាំងពីខែមករាមកពីនីតិវិធីនៃការធ្វើលិខិតឆ្លងដែននេះតាមពិតសម្បញ្ញទេគឺយើងត្រូវការធ្វើម៉េចឲ្យបងប្អូនបង្ហាញពីអត្តសញ្ញាណខ្មែររបស់យើងដូច្នេះហើយប៉ាសពតចាស់របស់យើងគឺមានទិន្នន័យគ្រប់គ្រាន់ពីឈ្មោះថ្ងៃខែចំណាំទីកន្លែងកំណើតនិងសុពលភាពចា៎ហើយនឹងលេខនៅក្នុងលិខិតឆ្លងដែនចាស់របស់យើងណាគឺជាទិន្នន័យដែលយើងបានប្រមូលទុកស្រាប់ចា៎នេះជាភស្តុតាងមួយយ៉ាងច្បាស់ថាបងប្អូនជាប្រជាពលរដ្ឋខ្មែរចា៎អញ្ចឹងហើយសូមបងប្អូនយកលិខិតឆ្លងដែនច្បាប់ដើមចាស់នឹងយកមកសន្ទូតភ្ជាប់ជាមួយនឹង ID card របស់កូរ៉េបាទនៃ ID card POQ នឹងចារបស់កូរ៉េនឹងដែលបានបញ្ជាក់ពីសរសៃឋានអចិន្ត្រៃយ៍បច្ចុប្បន្នរបស់បងប្អូនដែលរស់នៅសាធារណរដ្ឋកូរ៉េនេះចាមិនក្នុងករណីដែលបងប្អូនអត់មាន ID card កូរ៉េដែលមានសុពលភាពបាទនេះថាខាងភិគីកូរ៉េឡើងទទួលស្គាល់ទីតាំងអាស័យដ្ឋានរបស់បងប្អូននៅហើយបងប្អូនអាចភ្ជាប់មកជាមួយនៅអតិថិជនបានខ្មែរឬក៏សវត្តកណាលឬក៏សភៅគ្រួសារសភៅរៀបការបញ្ជីកំណត់កូនលក្ខណៈចាអញ្ចឹងហើយស្ថានទូតរបស់យើងនឹងទទួលពាក្យអស់ទាំងនេះនឹងពិនិត្យឆែកទៅនឹងទិន្នន័យដែលយើងមានហើយនឹងអាចវិនិច្ឆ័យថាអាចផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋយើងបានឬក៏អត់ប៉ុន្តែភាគច្រើនគឺបានឲ្យតែបងប្អូនអាចបញ្ជាក់ពីទី1អត្តសញ្ញាណយើងជាខ្មែរសំខាន់គឺអត្តសញ្ញាណយើងជាខ្មែរទីកន្លែងកំណត់របស់យើងចាហើយនឹងអាស័យដ្ឋានរបស់យើងនោះគឺយើងអាចធ្វើមកបានហើយមួយវិញទៀតកន្លងមកបងប្អូនក៏បានយកឯកសារដូចជាលិខិតបញ្ជាក់ពីក្រុមហ៊ុន ឬក៏ថកែដែលបងប្អូនបានទៅធ្វើការជាមួយនោះ
នឹងក៏អាចបញ្ជាក់ផងដែរថាបងប្អូនមានអាស័យដ្ឋាននៅទីនោះចា៎ហើយសូមមួយទៀតគឺថាឯកសារទាំងអស់សូមជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសចា៎អញ្ចឹងបើសិនជាបងប្អូនមានជាភាសាកូរ៉េសូមធ្វើការបកប្រែចា៎បកប្រែហើយមានត្រាដែលពីអ្នកបកប្រែមកយើងនឹងអាចទទួលយកឯកសារអស់ទាំងនេះបានហើយព្រោះពួកអីជាភាសាកូរ៉េយើងអាចតម្កល់ទុកឯកសារអស់ទាំងនេះបាននៅទេចា៎ចឹងក្នុងចំណុចនេះហើយមួយទៀតសំណួរសួរថាតើការយកតម្លៃអស់ប្រមាណសម្រាប់មនុស្សចាស់តម្លៃគឺ118ដុល្លារចាក្នុងនោះបូកទាំងថ្លៃសភើការធ្វើរៀបចំចំជីហើយនឹងសភើលិខិតឆុងដែរនឹងសេវាផ្ញើបញ្ជូនពីប្រជាជនកម្ពុជាយើងមកសាធារណរដ្ឋកូរ៉េចាចឹងហើយតម្លៃគឺ118ដុល្លារសម្រាប់មនុស្សចាស់ចាមួយវិញទៀតថាតើរយៈពេលប្រមាណដែលយើងក្រោយពីដាក់ពាក្យស្នើសុំគឺយើងទទួលបានតែកាត់ចងដែរថ្មីនោះជាការឆ្លើយតបគឺរយៈពេលចំនួន5សប្តាហ៍ចា5សប្តាហ៍ប៉ុន្តែខ្លះលិខិតឆ្លងដែរគឺយើងបានតាមរយៈប្រេសនីមកស៊ីសងលើខាងប្រេសនីរបស់គេយើងអាចទទួលបានលឿនបើមិនជាយើងទទួលបានលឿនមុន5សប្តាហ៍យើងនឹងប្រកាសនៅលើ page របស់សន្តូតរបស់យើងគឺ page ស្ថានឯកទេសទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េចាយើងធ្វើការនេះការប្រកាសនៅលើនោះហើយយើងតែងតែអំពាវនាវឲ្យបងប្អូនតាមដានជាប់ពលរដ្ឋព័ត៌មានទាំងអស់ដែលស្ថានទូតយើងបានផ្សព្វផ្សាយដើម្បីជ្រាបនៅព័ត៌មានអាប់ដេតផ្សេងៗចាជាពិសេសការមកដល់របស់ passport របស់យើងចាពេលបើមានបញ្ហាអីនោះគឺស្ថានទូតនឹងតាក់ទងទៅដោយផ្ទាល់អញ្ចឹងហើយលេខទំនាក់ទំនងរបស់បងប្អូនគឺជាចំណុចសំខាន់ដើម្បីយើងអាចតាក់ទងទៅបានចាផ្សព្វផ្សាយបន្តចាដោយអ្វីដែលនាងខ្ញុំបានបកស្រាយខាងលើអញ្ចឹងទីមួយគឺរំលងអសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជនអាចកម្ពុជាយើងបានអនុញ្ញាតឲ្យស្ថានទូតបន្តទេពធីទទួលពាក្យស្នើសុំធ្វើលិខិតឆ្លងដែនធម្មតាច្បាប់ថ្មីនេះបន្តទៀតនៅសាធារណរដ្ឋកូរ៉េចំនួន60ថ្ងៃគិតចាប់តាំងពីថ្ងៃទី4ខែកញ្ញារហូតដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2024នេះតទៅនេះគឺជាវគ្គ3ចាដែលយើងនឹងរៀបចំធ្វើនីតិវិធីជូនបងប្អូនមួយទៀតនាងខ្ញុំបានសុបសាយពីនីតិវិធីនៃការមកដាក់ពាក្យស្នើសុំតម្លៃនិងរយៈពេលជូនបងប្អូនរួចហើយចា៎ចឹងហើយសូមបងប្អូនយកចិត្តទុកដាក់តាមដានព័ត៌មានសុបសាយបន្ថែមទៀតពីស្ថានទូតយើងនៅសាធារណរដ្ឋកូរ៉េនេះហើយបងប្អូនមានចម្ងល់អ្វីសូមតាក់ទងមកដល់ផ្ទាល់នៅលើ page របស់ស្ថានទូតយើងគឺមានអាសយដ្ឋានមានលេខទូរស័ព្ទនិងមាន Messenger របស់ស្ថានទូតចឹងហើយបងប្អូនអាចតាក់ទងតាមនីតិវិធីអាច call ចូលមកក៏បានអាច message មកក៏បានហើយយើងខ្ញុំនឹងទទួលចាំទទួលស្វាគមន៍រាល់ការសំណួរនៃចំណងផ្សេងៗក៏ដូចជាសំណុំពរផ្សេងៗពីបងប្អូនប្រជាពលរដ្ឋដែរហើយសង្កេតថាថ្ងៃនេះលទ្ធផលថ្ងៃនេះគឺជាកដូដ៏ធំធេងរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅសាធារណរដ្ឋកូរ៉េឆ្លងចាំងពីការយកចិត្តទុកដាក់របស់សម្ដេចក៏ដូចជារាជរដ្ឋាភិបាលខ្មែរយើងផងដែរចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរយើងធ្វើការរស់នៅនិងសិក្សានៅសាធារណរដ្ឋកូរ៉េហើយឆ្លៀតក្នុងឱកាសនេះនាងខ្ញុំក៏សូមអបអរសាទរដល់បងប្អូនទាំងអស់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមទទួលបានសុខភាពល្អធ្វើកិច្ចការងារឲ្យប្រកបដោយជោគជ័យហើយប្រកបដោយពុទ្ធប្រពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8គ្លីឡើយចាសូមអរគុណសូមជម្រាបលាចា៎អរគុណនេះគឺជាការបកស្រាយបញ្ជាក់បន្ថែមជុំវិញការធ្វើបញ្ជានៃការធ្វើលិខិតឆ្លងដែនដោយធ្វើតាមអនឡាញណាអញ្ចឹងបានន័យថាជួយចាំផងរយៈពេល3ខែបន្ថែមទៀតកុំមកលៀបពណ៌ថាចា៎វគ្គទី3បន្ថែមកុំលៀបពណ៌ថាអូមកឆ្លៀតឱកាសធ្វើបាបគេមិនមែនរឿងធ្វើបាបទេសេចក្តីប្រកាសហ្នឹងគឺគេបានប្រកាសខែ5ម្ដងហើយតែសម្ដេចឆ្លបដីហ៊ុនម៉ាណែតដែលយល់យោគថាអូកុំឲ្យប្របាកឆ្លងនឹងធ្វើដំណើរចុះឡើងចុះឡើងអញ្ចឹងថែម3ខែទៀតអញ្ចឹងថែមមកវាចូលដល់ខែសីហានេះល្មមអញ្ចឹងចៃដនចាអញ្ចឹងចៃដនខាងស្ថានទូតកូរ៉េក៏គេបានបញ្ជាក់មកបន្ថែមតែម្ដងទៅឲ្យស្រាប់អ្នកកូរ៉េ
ក៏មានខ្លួនអីអញតំជេស្រុកខ្មែរហើយស្រាប់តាផងឥឡូវមកចាញ់អញ្ចឹងហីមិនក៏ចាញ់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 អត់មានមើលអាការណែនាំគេពីខែអញ្ចឹងមិនថាសរុបមកគ្រាន់តែរឿងទូចទូចអញ្ចឹងហីអត់ចេះស្រាវជ្រាវផងចុះតំមតារឿងប្រទេសជាធំធំទុកចិត្តអត់បានទេទុកចិត្តអត់បានទេណានៅក្មេងណាចាក់ស្ដាប់ចាស់ចាស់គេនិយាយសិនហ្នឹងចឹងអញ្ចឹងកុំតាន់អាចចាញ់មកជួយច្បាល់អីហើយអ្នកជឿក៏កុំចេះតតែស្គាល់ឃើញអត់ទេអញ្ចឹងខែ5គេផុតកំណត់សម្ដេចថាប្តីជួយម្ដងទៀតថែម3ខែបន្តមកទៀតឥឡូវថែម3ខែបន្ថែមទៀតតែបើជាការល្អបើនេះយើងធ្វើចឹងរហូតទៅក៏ល្អម្យ៉ាងចឹងតែមិនដឹងថាម៉េចក៏លោកថាគាត់វាមានហេតុផលអីផ្សេងទីនោះចាអញ្ចឹងដឹងអវគ្គទី3នេះចាប់ដើមនៅថ្ងៃទី4ខែកញ្ញាដល់ថ្ងៃទី2ខែវិច្ឆិកាណាបងប្អូនចាគេថាវគ្គទី3បន្តទី1ទី2នឹងយើងផុតដែរអញ្ចឹងពីថ្ងៃទី4កញ្ញាដល់ទី2ខែវិច្ឆិកាឆ្នាំ2024អរគុណអញ្ចឹងយើងបន្តការលក់ដូរធម្មតាដែរចាអញ្ចឹងសម្រាប់ប្រិមនិស្សិតណាថ្ងៃសម្រាប់ប្រិមនិស្សិតដែលស្រឡាញ់សុខភាពជាចម្បងចាំគ្រឹះប្រសសរគ្រឹះ5ដែលកណិការបានជំរាបជូនមិនសមមិញតែតាន់ជាមួយសុខភាពទី1គឺការហាត់ប្រានចាទី2គឺតមរបស់ផ្អែមរបស់ផ្អាប់ផ្អែមហើយនិងផ្អាប់គឺចាប់ឲ្យតន់កំហោបប្រទេសផ្ដាស់ហើយក៏កំញាក់ពេកដែរចាហើយទី2ទី3ហ្នឹងគឺញ៉ាំបន្លែផ្លែឈើឲ្យបានច្រើនកុំញ៉ាំគ្រឿងកំប៉ុងចាហើយមួយទៀតហ្នឹងគឺតមអាហារដែលលើសជាតិស្ករលើសជាតិប្រៃនិងលើសជាតិខ្លាញ់ធ្វើបាន5ហ្នឹងសុខភាពល្អរុងរឿងតែបើធ្វើបានមិនបាន5ហ្នឹងទេអូនិយាយពីថាងាកឃ្លានងាកឃ្លានដឹងតែហ្នឹងវាអត់ល្អសម្រាប់សុខភាពតែចង់ញ៉ាំចាឥឡូវញ៉ាំ Fiber ទៅស្ពួកនាំនៅកាកសំណល់ទាំងអស់ហ្នឹងចេញមកអស់ពេលយើងញ៉ាំពេលយកហើយបន្លំឡើងមកវិញអស់ហើយចា Fiber មានប្រភេទចុះហួយហើយបានញ៉ាំហ្មងនិងប្រភេទ Fiber Complex មិនសៃឆុងទឹកមកប៉ាក់$27ចាហើយយើងមាននៅ Spirulina Jelly នេះអារៀងវល់វល់លវលវើសាច់ខ្វះវីតាមីនពេលខ្វះហៀវវីតាមីនមិនស្រួលណាប្រហែលនេះស្ដាប់ចាអញ្ចឹងយើងដាក់ Spirulina Jelly ទៅវាមានគ្រប់សពនៃវីតាមីននិងរ៉ែធាតុរាងកាយត្រូវការជាចាំបាច់មួយប្រាប់$15 3ប្រាប់$40អាយទិញគួរមួយឈុតបន្ទប់ទឹករបស់យើងប្រែមកដោះថ្មីមួយថ្ងៃដោះថ្មីមួយថ្ងៃដោះថ្មីអីលក្ខណៈពិសេសរបស់ថ្នាំដោះថ្មី ABC គឺវាផ្សំចេញពីអំបិលហិមាឡៃបូកជាមួយនឹងដូងហើយនឹងសារធាតុសំខាន់ផ្សេងទៀតដែលជួយការពារពុកថ្មីរាក់ស៊ីថ្មីហាមចាញ់ថ្មីហើយសំខាន់ណាពេលយើងដោះហើយអត់មានធំក្លិនដូងអត់សំតអត់មានធំក្លិនបែបអាហារអីនៅក្នុងហ្នឹងហើយជាពិសេសទៅទៀតហ្នឹងគឺវាអត់ធ្វើឲ្យដូររសជាតិម្ហូបទេហើយបើសាប៊ូកក់សក់វិញកក់ហើយគឺទៅនេះសក់រលោរលើប្រឡងហ្មងបើថ្នាំដល់ថ្មីការពារសំទោបើសាប៊ូដូនតែដោះកម្ចាត់បាក់តេរីអាក្រក់រក្សាបាក់តេរីល្អលើស្បែកកំងទាំងតាមលេខកណិការ0173720000តូបកណិការនៅក្នុងបរិវេណក្រសាំងភីទីទីបាគូចិត្តស្វិនប្រជ្រៃចារឺប្រមាណអាចតតមកការលេខទូរស័ព្ទដែររបស់បណ្ឌិតក៏បានដូចគ្នាបងប្អូនណាកំងទាំងនេះសួរនាំពីផលិតផល ABC ក្រមុកលេខបណ្ឌិត092 92 23ចាប់ប្រមាណសែវតបណ្ឌិតមានទាំង Telegram មានទាំង Cool App ណាពីកម្មវិធីយើងសុំសារៈមកផ្លិតសិន